សូមបងប្អូនចុច Subscribe និងសញ្ញារូបទឹកដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទគឺសារវិធីមួយនេះមើលទៅក្រែងលោអាចបំបត្តិការស្រមុកហើយនាំឲ្យគេលក់ស្រួលទៀតបាទចង់ដឹងថាវិធីអ្វីទៅយើងទៅតាមដានទាំងអស់គ្នាការកេងស្រមុកបច្ចុប្បន្ននេះគឺស្ទើរតែកើតមានឡើងចំពោះមនុស្សពេញវ័យនិងវ័យចំណាស់គ្រប់គ្នាទៅហើយជាពិសេសមនុស្សធាត់ព្រមទាំងបុរសដែលចាប់ផ្ដើមដោះក្បាលពោះពីតូចទៅធំផងដែរជាការពិតគ្មាននរណាចង់កេងស្រមុកនោះទេប៉ុន្តែបើកើតអាការៈបែបនេះវាពិបាកក្នុងការរកវិធីសាស្ត្រតាមបែបធម្មជាតិនៅក្នុងការបង្ការកុំឲ្យកើតមានខ្លាំងណាស់ដូច្នេះថ្ងៃនេះយើងមានវិធីពិសេសមួយដែលអាចឲ្យលោកអ្នកធ្វើការអនុវត្តដើម្បីកែប្រែអ្វីៗឲ្យប្រសើរឡើងនិងបង្ការការរំខានទៅដល់អ្នកនៅពេលដែលគេងជុំគ្រួសារឬក៏នៅជាមួយនឹងដៃគូរបស់អ្នកនេះគឺជាភេសជ្ជៈមួយដែលអាចជួយទៅឲ្យអ្នកគេងលក់បានស្រួលដោយមិនមានការស្រមុកហើយអ្នកអាចផលិតវាទៅឲ្យខ្លួនឯងនិងឆាប់រហ័សតាមបែបធម្មជាតិនិងមិនប៉ះពាល់ទៅដល់សុខភាពនោះឡើយទឹកក្រឡុកផ្លែឈើធម្មជាតិមួយនេះគឺនឹងអាចជួយបំបត្តិនៅស្លេស្នៅក្នុងបំពង់កដែលវាជាមូលហេតុសំខាន់មួយដែលអាចធ្វើឲ្យអ្នកស្រមុកនៅពេលគេងលក់គឺជាការប៉ាត់វាប៉ាត់ជាល្អណាស់ដែលអ្នកអាចប្រើប្រភេទបន្លែនិងផ្លែឈើធម្មជាតិទាំងនេះពីព្រោះវានឹងមិនផ្ទុកនៅសារធាតុគីមីដូចរបស់ដតៃទៀតនោះទេបាទចឹងដឹងអ្វីខ្លះយើងទៅតាមដានខាងក្រោមទាំងអស់គ្នាបាទខាងក្រោមនេះគឺជាគ្រឿងផ្សំដែលអាចធ្វើដើម្បីផលិតទឹកធម្មជាតិដើម្បីបំបត្តិការស្រមុកផងដែរបាទទីមួយនោះគឺទឹកក្រូចឆ្មារ 1/4 ទឹកចំណិតបន្ទះខ្ញី1ហើយនឹងផ្លែប៉ោម2ផ្លែការ៉ុត2មើមទឹកឆ្អិនកន្លះកែវបាទនេះគឺវិធីគ្រឿងផ្សំទី2នោះគឺវិធីអនុវត្តគឺអ្នកគ្រាន់តែដាក់នៅគ្រឿងផ្សំទាំងអស់នេះចូលទៅក្នុងម៉ាស៊ីនកិនទឹកក្រឡុកហើយកិនវាឲ្យសព្វល្អិតល្អជាការស្រេចអ្នកគួរតែផឹកឲ្យបាន2ទៅ3ម៉ោងមុនពេលដែលអ្នកចូលគេងនោះប្រកបជាទទួលបាននៅសុខភាពល្អផងគេងលក់ស្រួលផងនិងបំបត្តិការស្រមុកដែលពុំមាននរណាមួយចូលចិត្តនឹងការស្រមុកនេះផងដែរបាទទាំងនេះគឺជាការវិធីផ្សំនិងគ្រឿងផ្សំពីធម្មជាតិគឺបន្លែធម្មជាតិគឺដើម្បីបំបត្តិការស្រមុកចំពោះប្រិមត្តដែលមានដៃគូដែលគេងស្រមុកឬក៏ខ្លួនឯងគេងស្រមុកឬក៏ក្រុមគ្រួសារគេងស្រមុកអីគឺអាចសាកនៅគ្រឿងផ្សំទាំងនេះបានព្រោះវាជាគ្រឿងផ្សំធម្មជាតិគឺមិនប៉ះពាល់ទៅដល់សុខភាពទេបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា